ត e. <laughs> okay, ok, ោះតោះចង់បានរឿងតោះអី Subscribe admin នៅអូខេថ្ងៃសុក្រថ្ងៃនេះអ្នកខ្ញុំបាទ Fuji Mi ថ្ងៃនេះ admin នឹងមកបន្តសាច់រឿង Undead Unluck របស់យើងដែលជាអេផីសូតទីទី100ទៀតមិនចេះមើលខ្លួនឯងអត់ទេអញ្ចឹងអ្នកដែលមកថ្មីអត់តាមមើលពីមុនមុនទេអ្នកទាំងអស់គ្នាអាចទៅរកមើលបានដែល admin ដាក់នៅក្នុង Link Description ខាងក្រោមនេះចំពោះគ្នាយើងមិនតวนបានជួយចុច Subscribe admin ទេសូមជួយចុច Admin ម្នាក់មួយផងបើដូចរយហើយតោះយើងទៅបន្តសាច់រឿងរបស់យើងតែម្ដង ចាប់ដ ாம் ឡាននៅអេពីសូតទី5នេះយើងទៅណាមមិនឆ្ងាយពីភាពសោកសៅអំពីការស្លាប់របស់ជីណានោះទេនៅក្នុងបាទផ្លុកស៊ីមួយកន្លែងហ្វូโกបានអោបអាយសន្តានរបស់ជីណារួចនាងយំសំរោទឹកភ្នែកទៅលើវាដោយសារតៃនាងនឹងមានភាពសោកស្ដាយចំពោះការបាត់បង់ជីណាជាខ្លាំង Andy ក៏បានចាក់ស្រាចូលទៅក្នុងកែវរួចគាត់ក៏បានរំលឹកពីអដិលកាលទាំងប្រមាណដែលគាត់ធ្លាប់ឆ្លងកាត់ជាមួយនឹងជីណាតាមពិតទៅរឿងរ៉ាវរបស់ជីណាគឺវាស្រដៀងជាមួយនឹងហ្វូកូអញ្ចឹងដោយតាំងពីដើមឡើយជីណានាងគឺតែតចង់ស្លាប់ជំងឺចម្ពោះមូលហេតុហ្នឹងគឺដោយសារតែនាងសិតនៅក្រៅមកព័បរបស់ថ្នាក់លើនៃក្រមនៃយូញានអញ្ចឹងហើយពួកគេមានគន់ទៅលើនាងខ្លាំងណាស់ដូចនេះពួកគេតែតែបញ្ជានាងឲ្យទៅសំឡាប់អ្នកផ្សេងៗទៀតដែលមានធម្មពលពិសេសចោល ដល់ហេតុនេះវាបានធ្វើឲ្យជីណាគិតថាបើសិនបើជីនាងស្លាប់ទៅនោះវានឹងខ្លាយទៅជារឿងដ៏ល្អប្រសាបំផុត ព្រោះនាងមិនត្រូវបានក្រុមនៃញូញៀននឹងបញ្ជាឲ្យនាងនោះសម្រាប់មនុស្សផ្សេងៗទៀតនោះទេមានពេលមួយនៅពេលដែលជីណាមកសួរសូកតុកអេនឌីនឹងអេនឌីក៏បានសន្យាជាមួយនឹងជីណាថានៅពេលដែលគាត់បានរួចខ្លួនចេញពីកន្លែងនោះគាត់នឹងធ្វើជាមនុស្សដែលស្ថិតនៅក្នុងបញ្ជីស្បែកខ្មៅរបស់ពួកក្រុមនៃញូញៀនដូចនេះគាត់នឹងអាចជួយជីណាបានពីព្រោះថាជីណាតាមតែសម្រាប់គាត់តែម្នាក់តែបំណងมันសម្រាប់អ្នកដទៃផ្សេងទៀតនោះទេក៏ប៉ុន្តែតើជាយ៉ាងណាឥឡូវនេះធម្មពលចង្រៃរបស់ហ្វូកូបានធ្វើឲ របស់នាងហើយគឺជាការស្លាប់ក្រោយពេលដឹងការប៉ិននៃភាពលំបាក់របស់ជីណានៅក្នុងក្រុមដេញូញៀនហើយហ្វូโกក៏បានសូអេនឌីថាតើពួកគេទាំងពីរអាចផ្លាស់បដូរក្រុមដេញូញៀនកំឲ្យមាននរណាម្នាក់រងតក់ដូចជីណាបានដែរឬទេពេលលឿនអ៊ីចឹងអេនឌីក៏បានឆ្លើយព្រ្លៀមព្រ្លៀមទៅកាន់ហ្វូโกវិញថាហឺនឹងគឺទុកទៀតលើគាត់ទៅព្រោះគាត់មានកម្រងចង់ធ្វើវាហើយហើយទីទៀតហ្នឹងនឹងមានមនុស្សមកយកពួកគេទៅប្រជុំជាមួយនឹងសមាជិកដេញូញៀនទាំង8នាក់ទៀត តែមុនតើអេនឌីក៏បានសុំឲ្យហ្វូគូនឹងលើកដាច់មួយសិនដើម្បីជុំណើជីណាទាំងអស់គ្នាកំពុងតែលើកកៅអីជលគ្នាហរផឹកនឹងមានអីបិសាច់មកក្បាលក៏បានចាប់ពួកគេយកទៅប្រជុំបាត់មែន កំពុងពេលដែលធ្លាក់ចូលកន្លែងហ្នឹងនៅពេលទៅដល់អេនឌីក៏បានស្វាគមន៍អ្នកទាំង3អ្នកទៀតដោយស្នៀតបាញ់រាមដៃរបស់គាត់ក៏ប៉ុន្តែស្នៀតក៏បိတ်កំពុងចឹងអីកំចង់យកមកលេងមួយពួកហ្នឹងពួកហ្នឹងតានតានណាស់បុកអត់ចូលទេខខពីវូកូជាមួយនឹងអេនឌីបានធ្លាក់ចូលមកក្នុងក្ដីរៀងខ្លួនហើយអ្នកដឹកនាំជូអ៊ីដែលជាម្ចាស់កៅអីទី1នៅកន្លែងហ្នឹងក៏បានស្វាគមន៍ពួកគេទាំងពីរយើងមកស្គាល់សមាជិកសេះសល់តែប្រមាណទៀតដែលប្រសិនរបស់យើងហ្នឹងគឺជាម្ចាស់កៅអីលេខ2 Aon Phil ម្ចាស់ក្អីលេខ4តាតតែអាណាវិញម្ចាស់ក្អីលេខ5 Isin ម្ចាស់ក្អីលេខ6 Protop ម្ចាស់ក្អីលេខ7 Nico ម្ចាស់ក្អីលេខ8 ហើយកឯ9វិញអត់មានបោះណាគេទៀតទេគឺបោះប្រូអេឌីយើងនឹងឯងចំណាយឯលេខ10វិញគឺបោះកញ្ញាមហាចង្រៃរបស់យើងហ្វូកូនឹងនៅពេលហ្នឹងយើងឃើញថាអេឌីໂດຍរៀងអឿកយ៉យដាក់ពួកនឹងខ្លាំងមែនតើដូចអត់សូវខ្លាចពួកនឹងនោះទេស្របពេលដែលកំពុងតែជុលកៅផឹកហើយមួយហ្វូកូនឹងស្រាប់តែតៃអណាមកគាត់មកដៃចំកដាលមកឡើងប៉ឹងស្ទុយហើយមូលហេតុដែលតៃអណាវាយអេឌីបែបនេះគឺដោយសារតែគេខឹងជាមួយនឹងអេឌីដោយសារតែគាត់នឹងសម្លាប់ជីណា ពេលឃើញដូចនេះប្រូបេលីក៏បានសម្របសម្រួលពួកគេដោយប្រាប់ឲ្យតៃអានាហ្នឹងកុំឲ្យវាយគ្នាក្នុងក្រុមចឹងអីវាខុសច្បាប់របស់ក្រុមហ្មងឯងក៏ប៉ុន្តែតៃអានាដោយហ៊ានអត់អស់ចិត្តនោះទេព្រោះថាអេនឌីហ្នឹងវាឌឺពេកដល់ចឹងទៅមេក្រុមជ៊ូអ៊ីក៏បានមកខត់ពួកគេទាំងពីរវិញដល់ជ៊ូអ៊ីបានប្រាថាមពុលរបស់គេបញ្ជាដៃរបស់អេនឌីផ្សងករបស់ហ្វូកូចំណាយឯតៃអានាវិញបានផ្សងកភ្លើងទៅកាន់បេលីងល់ហើយឆ្លោះគ្នាទៅពីរអ្នកហ្នឹងសោះមកផ្សងឯងអា ដល់ម្ចំឃើញបេលីជាមួយនឹងហ្វូកូមានគ្រោះថ្នាក់អ្នកទាំងពីរក៏បានសំរស់សំរួលគ្នាវិញហើយជូអ៊ីក៏បានជប់ប្រាធមពលគ្រប់គ្រងអ្នកទាំងពីរតទៅទៀត ក្រៅពីស្ថានភាពល្អឡើងវិញអេឌីក៏បានសំទោហ្វូโกដែលបានធ្វើឲ្យនាងភ័យមុននេះក៏ប៉ុន្តែគាត់ក៏ទទួលបានលទ្ធផលคล้ายๆពីធម្មពលរបស់ជូអ៊ីជាមួយនឹងតៃអណាផងដែរបន្ទាប់មកអេឌីក៏បានអ្គុយតងតាក់ឡានៅលើទឹកនោះនិយាយទៅអត់ជពាកអាណាមរៀលពេលឯកំពុងប្រជុំនោះបន្ទាប់ពីនឹងជូអ៊ីក៏បានកោះហៅសិភើមានជីវិនមកក្បាលមើលទៅវាដូចជាអ្គុយคล้ายๆខ្លាំងមែនទែនដែលសិភើនោះដែរមានឈ្មោះថាអាផាប់កាលី ដោយសិភាពអភិបាលកិច្ចនឹងដែរគឺយើងមានទំនេតិចាត់តាំងការងារតឲ្យសមាជិកនៅក្នុងក្រមនៃញុញៀននឹងឯងតែពេលដែលយើងបើកទៅយើងឃើញថាគឺមានការងារចំនួន6សម្រាប់ឲ្យពួកគេធ្វើនៅពេលនេះដោយការងារទី1គឺត្រូវតម្រូវឲ្យសមាជិកនៅក្នុងក្រមចំនួន6នាក់ទៅចាប់ខ្លួនមីបិសាចភ្លើងរីឯការងារទី2វិញគឺតម្រូវឲ្យសមាជិកនៅក្នុងក្រមចំនួន5នាក់ទៅចាប់បិសាច C និយាយទៅបិសាចនឹងជួបអីកស៊ីដែរ C ទាំងអស់ ចំណែកឯកិច្ចការទី3វិញគឺតម្រូវឲ្យសមាជិកនៅក្នុងក្រុមមនេយ៍និយាយទៅណាគេចង់ទៅក៏បានដែរគឺទៅកម្ចាត់មេសាសនាមនេយ៍ដែលមានបំណងចង់បំរួលរំរួលពីសារជាច្រើនឲ្យទៅជាវិសាតែមួយចំណែកឯកិច្ចការទី4វិញគឺតម្រូវឲ្យសមាជិកមនេយ៍ដូចគ្នាទៅចាប់ខ្លួនមនេយ៍ដែលមានធម្មពលពិសេសបំបញ្កាយតាមភាសាអង់គ្លេសគេហៅថា Insinn ហើយចំពោះការងារទី5វិញគឺតម្រូវឲ្យសមាជិកគ្នាបៃអ្នកនៅក្នុងក្រុមដែលញូញៀនទៅចាប់ខ្លួនមេបិសាចអតតកាល សម្រាប់កិច្ចការចុងក្រោយទី6វិញគឺតម្រូវឲ្យគ្នាគ្នានៅក្នុងក្រុមដូចញុញៀន3អ្នកទៅចាប់ខ្លួនមេបិសាចសំប៊ីដែលមានឈ្មោះថាស្ពយចំពោះរយៈពេលកំណត់ដែលត្រូវធ្វើកិច្ចការទាំងអស់នោះវិញគឺផុតកំណត់នៅថ្ងៃទី31ខែសីហាហើយបើសិនជាណាគេធ្វើអត់បាននោះទេនោះគេត្រូវទទួលទោសពីណៃក្រោយពីបានប្រាប់កិច្ចការទាំង6ទៅកាន់សមាជិកទាំង10អ្នករួចហើយសិភៅអផាបកាលីបក៏បានប្រាប់ឲ្យពួកគេនឹងជ្រើសរើសទៅថាត្រូវធ្វើការងារមួយណាមុន បន្តមកជ៊ូអ៊ីក៏បានប្រាប់ឲ្យនីកូប្រើប្រាស់ខួរក្បាលដ៏ឆ្លាតបីរបស់គាត់នឹងដើម្បីវិភាគមើលតណ្ណ័យទាំងអស់ថាតើការងារមួយណាពួកគេធ្វើមុនវាល្អខាវីបាន scan តណ្ណ័យទាំងពីខួរក្បាលដ៏ឆ្លាតរបស់ខ្លួនហើយនីកូក៏បានប្រាប់ឲ្យជ៊ូអ៊ីនឹងគាត់តែធ្វើការងារទី1ទី2ទី3សិនតើព្រោះវាអាចនឹងទទួលបានផលល្អសម្រាប់ក្រុមពួកគេពេលឮដូចនេះជ៊ូអ៊ីក៏បានប្រកាសរៀបចំបែងចែកក្រុមទៅធ្វើកិច្ចការនីមួយៗក៏ប៉ុន្តែភ្លាមនោះហ្វូគូក៏បានសុំកាត់ជ៊ូអ៊ីមកផ្លេត ដោយនាងបានសួរទៅកាន់ប្រូតូបដែលអង្គុយក្បែរនាងហ្នឹងថាអាសភៅអាផកាលីបហ្នឹងជាអីគេនាងឆ្ងល់មួយថ្ងៃហើយអត់ហ៊ានសួរពេលហ្នឹងប្រូតូបក៏បានប្រាប់ឲ្យយើងដឹងថាសភៅអាផកាលីបហ្នឹងគឺជាវត្ថុបារាដំបងគេទាំងអស់ដែលបានកើតឡើងនៅលើភពផែនដីមួយនេះហើយសភៅនេះគឺមានតួនាទីចាត់តាំងការងារទៅឲ្យក្រុមនៅក្នុងសមាជិកនៃញូញៀនហ្នឹងសម្រាប់ធ្វើបើសិនជាពួកគេធ្វើបានជោគជ័យពួកគេនឹងទទួលរង្វាន់តែបើបរាជ័យវិញពួកគេនឹងទទួលពីណៃ Theme 노트 فو โกក៏បាននិយាយទៅកាន់អ្នកទាំងអស់គ្នាវិញថាហេតុអីបានជាពួកគេគ្រប់គ្នានឹងចេះតែធ្វើតាមសភាពអប៉ូកាលីបនឹងចឹង បន្ទាប់មកហ្វូកូក៏បានប៉ះប្រាប់រឿងរាជាជីណាទៅកាន់ពួកគេស្ដាប់ដែលថាជីណានឹងគឺនាងមិនចង់ធ្វើតាមបញ្ជាទៅសំឡាប់ក៏ដូចជាទៅចាប់ខ្លួនអ្នកដែលមានឋានៈមកធ្វើវិសេសដូចគ្នានឹងតែក៏ប៉ុន្តែជីណានាងគឺបានបង្ខំចិត្តធ្វើវាទាំងដែលនាងនោះមិនចង់រហូតដល់នាងបានកាត់ថាខ្លួនឯងគឺជាមនុស្សអាក្រក់ហើយសមនឹងស្លាប់ថែមទៀតភ្លាមនោះជូអ៊ីក៏បានឆ្លើយតបទៅកាន់ហ្វូកូវិញថាពួកយើងនោះគ្នាគឺមិនអាចប្រឆាំងជាមួយនឹងច្បាប់បាននោះទេច្បាប់គឺជាច្បាប់ ការណាបើសិនជាមានមនុស្សដែលមានធម្មបុព្វពិសេសនឹងច្រើនពេកវានឹងអាចបង្កករោធណាស់តដល់ពិភពលោកមួយវិញទៀតអ្នកដែលមានធម្មបុព្វពិសេសនៅក្នុងក្រុមនៃញូញៀននេះគឺត្រូវបានគេជ្រើសឡើងក្រោមហេតុផលជាក់លាក់មិនមែនចេះតែយកមកស្រួលស្រួលនោះទេ សម្រាប់ស្ថានភាពនៅក្នុងក្រមវិញពួកគេគ្រប់គ្នានៅតែបន្ត update រហូតដល់ក្រុមរបស់ពួកគេខាងដល់ចំណុចកម្ពស់1និយាយឲ្យងាយយល់គឺពួកគេនៅតែបន្តស្វែងរកអ្នកខ្លាំងៗដើម្បីមកចំនួនអ្នកចាស់ចាស់ដែលនៅខ្សោយខ្សោយដល់នេះតាមរយៈការទទួលរង្វាន់ពីសព្ភអផូកាលីបពួកគេកាន់តែរឹងមាំឡើងរឹងមាំឡើង ហើយនៅថ្ងៃណាមួយពួកគេនឹងអាចមានសមត្ថភាពគ្រប់គ្រាន់ក្នុងការកម្ចាត់អ្នកដែលបានបង្កពីភពលោកនេះឡើងដែលម្នាក់នោះគឺជាព្រះនឹងឯងជាពិសេសជ៊ូអ៊ីក៏បានតែយើងដឹងថានៅពេលដែលជើរសិអេនឌីមកចូលរួមក្រុមជាមួយនឹងពួកគេបានពិភាក្សាគ្នាត្រើរៗគ្នាអស់ហើយក៏ប៉ុន្តែសម្រាប់ហ្វូគូវិញគឺមានការណែនាំពីសែនទៅពួកគេនឹងសម្រេចចិត្តឲ្យនាងចូលរួមក្រុមជាមួយពួកគេដែរទៅ និយាយទៅប្រុសសែននឹងចូលចិត្តហ្វូโกតាំងពីដើមមកជូអ៊ីក៏បានបន្តទៀតថាបើសិនបើជាហ្វូโกមានការប្រឹងប្រែងនិងសម្លេចបានជោគជ័យច្រើនជាងខ្លួននោះនាងនឹងត្រូវបានដំឡើងឋានៈតែពេលណឹងហើយទៅហ្វូโกអាចមានចិត្តផ្លាស់ប្ដូរក៏ដូចជាដឹកនាំក្រុមនៃញូញៀនមួយនេះកម្ពុងតែនិយាយសុកសុកក៏ស្រាប់តែអេនឌីដើរទៅរកស្ភៅអាប៉ុកាលីបនឹងរួចគាត់ក៏បានសុខទៅកាន់វាថាមើលអាស្ភៅគេយកតែកិតអាចឯងប្រាប់យើងបន្តិចមើលថាកិច្ចការតែប្រមួយហ្នឹងមួយណាប្របាក់ជាងគេអ ហើយឃើញថាអេនឌីនឹងមកចាប់ហាយមាត់វាញ៉ៃញ៉ៃខ្លាំងពេកវាក៏បានខំដៃអេនឌីលេបចូលទៅក្នុងពួរបាត់ទៅដូចវាក៏បានប្រះផងដែរថាកិច្ចការទី6គឺជាកិច្ចការដែលលំដាប់ជាងគេបំផុតគឺបេសកកម្មចេញទៅចាប់ខ្លួនមេសំ bì ឈ្មោះថា ஸ்பො យ ដេចនេះនៅក្នុងកីការហ្នឹងគឺត្រូវការគ្នា3នាក់អញ្ចឹងគ្នាទី1មានណាគេទៀតទេគឺវូគូនឹងឯងចម្លែកឯគ្នាទី2របស់គាត់វិញគាត់ក៏បានសនិចយកសែនងាប់ហើយគ្នាមកកណោមព្រមយកមកយកឯងទៅចប់បាត់ហើយពេលហ្នឹងប្រូសែនខំប្រកែកខ្លាំងមែនតេនក៏ប៉ុន្តែកភៅបភកលីបក៏បានធ្វើតួសម្នារបស់អេនឌីអញ្ចឹងពួកគេមានតែទៅ3នាក់ហ្នឹងហើយប្រកែកអត់បានទេ នៅថ្ងៃបន្ទាប់ភូគុកក៏បានមកជួបជាមួយនឹងអមួយដើម្បីឲ្យអមួយនឹងស្លៀកពាក់ឲ្យនាងឲ្យបានស្អាតផាត់មុនពេលចេញប្រតិបត្តិការនៅពេលនោះភូគុកក៏បានឆ្ងល់ថាតើអមួយនឹងទៅប្រតិបត្តិការជាមួយនាងអត់ក៏ប៉ុន្តែអមួយក៏បានប្រាប់ថានាងអត់ទៅនោះទេក៏ដោយសារតែនាងនឹងអត់មានអាំបាឡែមហើយនាងក៏មិនមែនជាមនុស្សដែលមានធម៌ពុលពិសេសអីដែរ បន្តមកអាមួយក៏បានសំមឲ្យហ្វូគូនឹងមើលថៃសែនដែលជាគ្រូលើកើប៉នៀងផងក្នុងពេលសកម្មមួយហ្នឹងក៏ប៉ុន្តែនិយាយលេងជាមួយគ្នាសោះសោះហ្នឹងយើក៏បានឃើញថាអេនឌីក៏បានហត់មកបុកហ្វូគូផាំងហើយមូលហេតុហ្នឹងគឺដោយសារតែប្រូសែនហ្នឹងចាប់អេនឌីពាក់កអាវអើយអាប៉ាក់សែននេះសាំខ្លាំងមែនតើវិញមកចាប់ពាក់កអាវអីឯងនេះគេស្រាប់ទាំងអស់ទាំងអស់អញ្ចេះបានវាទៅជែកស្រួលដូចយើងដឹងស្រាប់ហើយអាប៉ាក់អេនឌីតើនាំមកណាដែលចេះពាក់កអាវហ៎ ទោះជាយ៉ាងណាប្រសិននៅតែចាប់បង្ខំ ND ហ្នឹងឲ្យពាក់កអាវពីព្រោះថាវាគឺជាច្បាប់បោះគេការណាអត់ពាក់កអាវនៅក្នុងខ្លួនទេគេអាចសងល់ថាពួកគេគឺជាអ្នកធ្វើពេទសកកម្មឲ្យក្រុមទៅញូញៀននោះឡើយអើយបាច់កបាច់កបោចច្រើនេះទេចុះបើ ND អត់ចង់ពាក់ចង់មិនចោះអើយប្រអើយពាក់តិចទៅអីមិនមែនក៏បានជួយការពីពីគ្របកភ្លើងដែរព្រោះថាកអាវដែលសែនបានផលិតកឡងមកហ្នឹងគឺសតើអាចការពីគ្របកភ្លើងបានចុះបើឯងចេះងប់ផងខ្លាចគ្របកភ្លើងទៅអីទៀតលោកប្រះ តែអេនឌីថាអត់ពេលអត់ពេលអីកុំមកញេញ៉ៃច្រើនគេចង់ដើរស្រាប់ចឹងសង្ហាជាងកំពុងតែប្រកែកគ្នាសូសសូសនឹងក៏ស្រាប់តែមានសម្ដែងស្រ៉ែនក៏បានបន្លឺឡើងពេលហ្នឹងគេក៏បានដឹងថាមានសេរីរៀងនៅមន្ទីរសុខាម្យ៉ាងកំពុងតែលួចរត់ចេញពីកន្លែងហ្នឹងហើយឥឡូវនេះដោយសេរីរៀងហ្នឹងដែរមានឈ្មោះថា ক্লো សហើយលក្ខណៈពិសេសរបស់វាដូចវិនំអញ្ចឹងការណាទៅវាជួយរៀបចំរាងកាយណាបានហើយនោះរាងកាយនោះត្រូវបានវាគ្រប់គ្រងបាន100%ហើយថែមតែមានកម្លាំងខ្លាំងជាងមុនបន្ថ លៀមនោះអាបិសាចក្លូសនឹងក៏បានមកវាយឆ្មေါទៅលើអែនឌី លេងតដាក់មកដៃប៉ាំងបាក់កអេនឌីបាត់កប៉ុន្តែអេនឌីក៏បានប្រើស៊ីលពិសេសរបស់គាត់ខោនធើវិញដោយយកក្បាលរបស់គាត់នឹងបោកទៅលើវាវិញធ្វើឲ្យវាសนับสนุนស្ដូកឲ្យអាសរៃរៀងនឹងក៏បានរត់ចេញពីខ្លួនអារៀងកាយមួយនឹងភ្លាមនោះវាក៏បានរត់ចូលទៅក្នុងខ្លួនរបស់អាមួយវិញនិយាយពីថាអាមួយពេលបានអាសរៃរៀងចូលក្នុងខ្លួនហើយស្អាតដុំឡើងកង់កង់ហ្មងបន្ទាប់មកអាមួយក៏ត្រូវបានអាសរៃរៀង ক্লো សនឹងបញ្ជានាងឲ្យទៅវាប ਹਾ ទៅលើអេនឌីជាមួយនឹងសែនក្នុងលំពេលដែលប្រយុទ្ធ គាត់សែនក៏បានតបទៅវិញថាវិជាគុនរបស់គាត់ប្រហែលជាតុបតលជាមួយនៅមួយបានក៏ប៉ុន្តែអាបិសាច close នៅក្នុងខ្លួនអរមួយហ្នឹងគាត់ក៏អាចបងក្រាបបាននោះទេអរចឹងទៅពួកគេក៏បានបន្តវាយជាមួយនៅអរមួយបន្តទៀតដើម្បីរង់ចាំដំណោះស្រាយផ្សេងៗដើម្បីតុបតលជាមួយនឹងអាបិសាច close នៅក្នុងខ្លួនអរមួយហ្នឹងត្រឡប់វិវាយគ្នាបានមួយសន្ទុះពួកគេនៅតែមិនអាចតុបតលជាមួយនឹងអរមួយបានឃើញដូចនេះ ហ្វូគូដែលកំពុងឈរនៅក្បែរនឹងគេបានចូលទៅជួយដែលនាងបានដោះស្រោមដៃរបស់នាងចេញរួចរត់ទៅប៉ះអាមួយភ្លាមនោះអាមួយក៏បានដាក់ហ្វូគូមកកែងបើកទៅក្រៅវិញក៏ប៉ុន្តែมันយូប្រមាណធម្មពលចង្រៃរបស់ហ្វូគូក៏បានកើតឡើង ពេលហ្នឹងក៏ស្រាប់តែមានដុំឥតម្ដុំធ្លាក់មកចំពីលើក្បាលរបស់មួយដែលធ្វើឲ្យមួយហ្នឹងសន្លប់សដូកស្តឹងតែម្ដងបន្ទាប់មកអាបេសាយហ្នឹងក៏បានផ្លាស់ប្ដូរកោដៅដែលវាគឺសម្ដៅទៅលើហ្វូគូវិញម្ដងពេលឃើញដូចនេះអេនឌីក៏បានស្ទុះចូលទៅជួយតន់ពេលវេលាហើយអាបេសាយហ្នឹងក៏បានចូលក្នុងខ្លួនអេនឌីជំនួសវិញរឿងដែលនឹកស្មានមិនដល់ហ្នឹងគឺថាអាបេសាយហ្នឹងអាចអាចជ្រៀតចចូលទៅក្នុងសរីរាងកាយរបស់អេនឌីបាននោះទេវាបានត្រឹមតែនៅក្រៀងកាយខាងក្រ ទៅពេលនោះដែរអមួយក៏បានដឹងខ្លួនឡើងវិញហើយនាងមានការប្រួយបារម្ភជាមួយនឹងអេនឌីហើយនឹងហ្វូកូជាខ្លាំងដល់ពេលសិនហើយនឹងអមួយងាកទៅមើលអេនឌីទៅឃើញថាអាសរិរៃរៀង close នឹងមុំមុខជាមួយនឹងអេនឌីជាខ្លាំងពោលថាវាអាចគ្រប់គ្រងទៅលើរាងកាយរបស់អេនឌីបាននោះទេ ចម្ពោះមូលហេតុនឹងគឺដោយសារតែធម្មពល generator របស់ Andy គឺប្រឆាំងជាមួយនឹងធម្មពលរបស់សរិរៀង close នឹងយ៉ាងไงវាបានធ្វើតែនៅលើខ្លួន Andy ធ្វើជាកាអៅរបស់ Andy តែប៉ុណ្ណោះប៉ុន្តែអាចសរិរៀង close នឹងក៏បាននិយាយទៅកាន់ Andy ថាចាំមើលថ្ងៃណាមួយវាអាចគ្រប់គ្រងសរិរៀងរបស់ Andy បាននោះវានឹងយក Andy នឹងធ្វើជាឧបករណ៍ប្រើប្រាស់សម្រាប់វាជាមខានោះទេភ្លាមនោះធម្មពលចង្រៃរបស់ Foucault <coughs> ក៏បានកើតទៅលើ Andy វិញម្ដងក៏ដោយសារតែ Andy បានចាប់នាងមុននេះហ៎ អ៊ីនអីអ្នកនាងនរគ្នាប្រូភាដែលនៅជាន់ខាងក្រោមហ្នឹងក៏បានរៀកៃបាញ់ធម្មពលរបស់គាត់យ៉ាងខ្លាំងទៅលើអេឌីឡើងខ្លោចខ្លួនដល់អូលីងរឿងដែលអស់ចាជាងនេះទៀតហ្នឹងគឺថាអាសារីរឿង close ហ្នឹងបានជួយបង្កើនៅធម្មពល generate របស់អេឌីហ្នឹងឲ្យបានលឿនជាងមុនតែមទៀតគឺសាហាវខ្លាំងមែនតើនៅនេះអេឌីនិយាយទៅមិនធំទៅបានកាអៅណាតាមទៅបានធម្មពលខ្លាំងជាងមុនទៀត បន្តពីហ្នឹងメ क्रो ក៏បានប្រកាសថា ਐ នឌីបានបំងក្រាបអសរិរៀង close នឹងបានសម្ដែងឯងចឹងឲ្យគ្រប់គ្នាធ្វើការរបស់ពួកគេធម្មតាវិញទៅបាត់ចេញមកទៀតទេពេលលឺអ៊ីចឹងណាប្រូថប់មុំម៉ៅខ្លាំងមែនតើអាហៀបខ្លួនពាក់មួកពាក់អាវក្រោះអីចេញមកហើយហ្នឹងស្អាប់តែ ਐ នឌីបំក្រាបបានបាត់សាំ JM ហីចំណែកឯនៅខាងメរបស់យើងជូ INES វិញនាងទទួលបានរបាយការណ៍ពីសាកសពរបស់លួយដែលនៅតាមផ្លូវនៅក្នុងទីក្រុងញូវយ៉ក ពេលនឹងជូអ៊ីក៏បានស្មានដឹងថាถ้วยដៃទាំងអស់នេះគឺវាមានតំណែងតំណងជាមួយនឹងមេសំប៊ីរបស់យើងដែលមានឈ្មោះថា ஸ்பாய் ហើយមេសំប៊ី ஸ்பாய் នឹងហើយគឺជាគោលដៅរបស់អេនឌីជាមួយនឹងហ្វូកូហើយនឹងសែនគឺចេញទៅប្រតិបត្តិការកម្ចាត់នៅពេលបន្តិចទៀតនេះ OK ថ្ងៃអ្នកនរអ្នកនរគ្នាសាច់រឿងอันเดតอันลักអេปิโซទី5របស់យើងគឺត្រូវបានបញ្ចប់តែត្រឹមហ្នឹងអញ្ចឹងយើងមានតែរោងចាំមើលនៅអេปิโซបន្តនៅក្នុងវីដេអូក្រោយទៀតតែប៉ុណ្ណោះបើមិនចេញដល់នរគ្នាឆ្លឡាញនិងចូលចិត្តការសម្ដែងរឿងរបស់แอดมินអ្នកនរគ្នាកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលแอดมินอัปโหลดជាបន្តបន្តទៀត នៅចុងវីដេអូនេះអេដមីនចង់សួរអ្នកនរអខ្នីថាអ្នកគេខ្លះបានเคยមកអេដមីននេះនៅក្នុង TikTok អញ្ចឹងបើអ្នកមិនទាន់បានឃើញទេចូលទៅក្នុង TikTok រកខ្លួនឯងទៅអញ្ចឹងអេដមីនមានតែប៉ុណ្្នឹងទេអរគុណអ្នកនរអខ្នីខ្លាំងមែនទេដែលបានតាមដានទស្សនាវីដេអូនេះរហូតដល់ចប់ជម្រាបលាអ្នកនរទាំងអខ្នីជួបគ្នានៅវីដេអូក្រោយមេតាកត we bless you